Đây. បាទប្រិមិត្តបាទសូមចេញទស្សនានៅភាគបន្តទៀតបាទបងប្អូនបាទនេះគឺជាសំណល់អវុធយុទ្ធភណ្ឌនៅសម័យសង្គ្រាមអេសសាល់ការធ្វើសង្គ្រាមរវាងបាទខ្មែរនិងខ្មែរយើងបាទសង្គ្រាមស៊ីវិលបាទបាទបាទបងប្អូនបាទសូមអញ្ជើញទស្សនាបាទបាទបងប្អូនបាទសូមអញ្ជើញទស្សនាបាទស្រមតិសង្គ្រាមនៅខេត្តសំរាបនេះគឺស្ថិតនៅសង្កាត់ស្វាយនគមបាទក្រុងសៀមរាបខេត្តសៀមរាបប្រទេសកម្ពុជាបាទផ្លូវជាតាមផ្លូវជាតិលេខ6បាទមកខាងលិចភូមិបៃតងបាទបងប្អូនបានឃើញផ្លូវមួយចូលមកសាលាក្រុងបាទហើយនៅក្បែរនោះសាលាក្រុងខេត្តសៀមរាបតែម្ដងបាទបងទស្សនាបាទបងប្អូនបងប្អូនបាទនេះធំមែនទេបាទនេះបាទធំគេបាទបាទបងប្អូនបាទសូមអញ្ជើញទស្សនាបន្តបាទបាទនេះគឺជាបាទកំជិលហ្វុងបាទហៅកំជិលហ្វុងវាបាញ់ម្ដងបាទបាន6គ្រាប់បាទបាទអាវុធប្របត្តិការឆ្ងាយបាទហៅកំជិលហ្វុងបាទបាទនេះបាទសូមបងប្អូនទស្សនាបាទបាបាទសូមជម្រាបបងប្អូនប្រិមិត្តបាទនេះគឺជាអាវុធយុទ្ធភណ្ឌអង្គការធ្វើសង្គ្រាមវាខ្មែរនិងខ្មែរបាទហៅសង្គ្រាមស៊ីវិលបាទនេះបងប្អូននៅសេសសល់ព្រោះតាស្រាប់បាទស្រៀមអស់ជាច្រើន10ឆ្នាំបាទបងប្អូននេះបាទសូមបងប្អូនចូលទស្សនានៅបាទ YouTube របស់ខ្ញុំបាទឈ្មោះកម្ពុមេរ៉ានិងមរតកខ្មែរបាទតែខ្ញុំបាទនឹងបង្ហោះជូនបងប្អូនទស្សនា
មបងប្អូនបាទសួស្តីបាទបាទបងប្អូននេះបាទសូមអញ្ជើញទស្សនាបាទនេះគឺជាអាវុធទភ័ណ្ឌនៅសម័យសង្គ្រាមបាទដែលបានសេសសល់បាទសូមអញ្ជើញទស្សនាដោយហើយបាទបងប្អូនបាទសូមបញ្ចប់វីដេអូឃ្លីបតែប៉ុណ្ណេះមុននឹងបញ្ចប់បាទខ្ញុំបាទសូមគោរពអញ្ជើញប្រិមិត្តជ្រុំជាតិស្ថិតនៅក្នុងសុកដែលទៅទស្សនាហើយនឹងគាំទ្រជួយ like comment subscribe YouTube ខ្ញុំបាទឈ្មោះកម្ពុជានៅមោដកខ្មែរបាទដើម្បីបន្តការគាំទ្រយើងខ្ញុំលើកទឹកចិត្តយើងខ្ញុំហើយនឹងបាទជួយគាំទ្រខ្ញុំបាទប្រាប់ដំណឹងចិត្តបាទខ្ញុំបាទផងបាទនេះបាទសូមបញ្ចប់វីដេអូតែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះប្រិមិត្តជនរួមជាតិដែលតែងតែចូលរួមបាទលើកទឹកចិត្តនិងគាំទ្រដល់ខ្ញុំបាទមិនថាខ្ញុំបាទបង្ហោះនៅប្រាសាទបាទឬក៏ប្រពៃណីវប្បធម៌ផ្សេងៗនៅក្នុងប្រជាធិបតេយ្យកម្ពុជានិងវត្ថុផ្សេងៗជាច្រើនដែលនៅមានបន្តទៀតបាទហើយបងប្អូនឆ្លាក់ Subscribe ហើយដើម្បីបានទទួលវីដេអូថ្មីទៀតបាទសូមអរគុណអរប្រគុណបាទនៅអ្វីដែលយើងខ្ញុំបាទកំពុងធ្វើគឺដើរតាមការកន្លងច្បាប់ដ៏ស្របច្បាប់តាមត្រូវមិនល្មើសបាទសូមអរគុណអរប្រគុណចំពោះបងប្អូនជនរួមជាតិបាទ